បាទជំរាបសួរបងប្អូនអតិថិជនអានេះគឺជាប្រភេទសោសោមុខងាយច្រើនគឺ24មុខក្នុងតែមួយណាអាហ្នឹងគឺគេប្រើសម្រាប់ដោះអាគ្រឿងទឹកដូចគ្រឿងឡាបូគ្រឿងរំណេអីហ្នឹងអញ្ចឹងយើងបើកមើលទាំងអស់គ្នាថាមានអីគេខ្លះអញ្ចឹងនៅក្នុងនេះវាមានទាំងនេះប្រភេទអាផ្លែទុលវីអានេះអាផ្លែទៅដោះអាខ្ចៅទូចទូចហ្នឹងនិយាយចំទៅអាប្រភេទនេះខ្ញុំវាអត់សូវច្បាស់ដែរគាត់ថាបានតែ review ឲ្យបងប្អូនមើលអញ្ចឹងណាតែបើច្បាស់មានតែបងបងជាងដែលគាត់ប្រើគាត់ដឹងហ្មងនិយាយទៅគាត់ឃើញអាបានគាត់ដឹងគាត់ដឹងពីរបៀបប្រើតែម្ដងហើយអានេះគឺជាប្រភេទជ័រស្វិតណាជ័រស្វិតជ័រហ៊ុនជ័រហឹងអធិស្ឋានជ័ររឹងអញ្ចឹងយើងមួលចេះឃើញអត់ទុនអត់អង្គើទេហើយកន្លែងនេះមាន niveau ស្ទង់ទឹកទៀតពេលណាដែលយើងដាក់អញ្ចឹងទៅចង់ដឹងថាយើងដាក់ហ្នឹងត្រូវកលៈត្រង់អត់អញ្ចឹងណាអញ្ចឹងគេមើលតាមអា niveau ហ្នឹងឯងហើយអាខាងនេះវិញគឺជាកន្លែងមួសោហើយក៏ដាក់ចាប់ជើងមួយអាទល់វិថាគេថែមឲ្យនេះពេលណាយើងចង់ដោះអីតិចតួចដោះរុំណេស្រែហ្វឺតស្រែអីចឹងណាឈប់ចាំមើលដោះឲ្យមើលនេះនេះបងប្អូនឃើញទេចុះចំណេញទិញមួយបានច្រើនមុខប្រើអានេះគឺគេដាក់អាផ្លែត្រូអាហ្នឹងគឺគេសម្រាប់អាយកខ្ចៅចេញណាអាខ្ចៅទូចៗនៅក្នុងពពួករមណេអីចឹងហើយនៅក្នុងនេះដោះបានទៀតអានេះអានេះអានេះមួប្រឡងអាកន្លែងក្លាក់ក្លាក់នេះណានេះអានេះយើងមួលមួយភេទតយោអឺរុំណេតយោដាក់មួយជើងរុំណេហ្នឹងចាំមិញយកឲ្យមើលចាំតិចនេះបងប្អូនអាតយោមុខពីរនេះអ្នកខ្លះហៅខ្សែនាំអេច្រឡំខ្សែនាំស្អីនេះអើយអឺតយោតយោអូមតយោអីទេអាហ្នឹងតាមហាក់អ្នកហៅច្រើនច្រើនធឺខ្ញុំចង់ភ្លេចដែរតយោទឹកស្អាតនេះគេគេដាក់ចឹងទៅដើម្បីមួលយើងដាក់ចេះមកយើងមួលតែតយោបើបើកន្លែងខ្ញុំលក់វិញខ្ញុំមានអានេះមួលឲ្យហ្មងតែគាត់ថាអានេះយើងមួលបានតែម្ដងពីរដងវាធូរអីតែបើអាសោនេះយើងមួលបានរហូតយើងដាក់ចឹងទៅសម្រាប់មួលហើយយើងមើលអឺអា niveau នេះហើយអាហ្នឹងវាមិនមែនមានតែប៉ុណ្្នឹងឯងមានច្រើនមុខទៀតមានដោះអាគ្រឿងទឹកក្តៅទឹកត្រជាក់អីមួយឆាត់មួយសាតហេថ្ងៃនេះនិយាយមិនចង់តែតដិតមិនសារតែខានចេញវីដេអូយូរអានេះជើងរុំណេជើងរុំណេឡៃលាងចានណាខ្ញុំយកឲ្យមើលភ្លេចយកមកទៀតនេះអាហ្នឹងមួលមួយអាជើងរុំណេបែបនេះយើងដាក់មកចឹងទៅយើងអាចមួលបានយើងបាច់ឲ្យអោនមួលណាអញ្ចឹងអានេះវាស្រួលឃើញទេហើយបើហាស្ទើទៀតតមកកណាត់ទៀតសារនេះខ្ញុំប្រើដៃមួយវារៀងពិបាកបន្តិចនេះដល់ដាក់ផ្នែកមើលខាងក្រៅចេះស្រួលមើលជាងឃើញទេហើយអានេះបងប្អូនយកទៅប្រើមិនបាច់ខ្លាចរឿងត្រួតទេដោយសារនេះវាជាតិដរ៉ាអញ្ចឹងបងប្អូនយកទៅប្រើទៅគឺប្រើធន់បើយើងយកអាច័រទៅប្រើដោយអាគេអាគេលក់ធម្មតាហ្នឹងប្រើយូរទៅវាត្រួតអាកន្លែងជើងជ័រអញ្ចឹងអានេះប្រើបានច្រើនមុខមែនតើហើយអាប្រភេទនេះគឺប្រភេទអាតយោប្រហែលជាប្រភេទទឹកក្តៅក៏តយោសម្ពាធអីទេអានេះខ្ញុំអត់ច្បាស់ដែរបើបើជាងគាត់ឃើញគាត់ដឹងហើយគាត់ដឹងពីរបៀបប្រើអាហ្នឹងខ្ញុំអត់សូវច្បាស់ដឹងថាប្រើប្រភេទនេះអាហ្នឹងគឺប្រើមួយខាងរំនៃលាងចានខ្សែនាំខ្សែចូលនេះហ្នឹងគឺប្រើហ្នឹងត្រូវហើយអានេះអានេះក៏ប្រភេទមូលអារឿងជើងរំនៃដែរតែមូលធំណាហើយមានពិសេសមានត្រីវិស័យឲ្យទៀតលោបងបងជាងអីយប់ឡើងគាត់ដាក់ជ្រុលស្វឹងអីរកផ្លូវទៅផ្ទះឃើញកាន់អីមួយទុកមើលរកផ្លូវទៅផ្ទះអញ្ចឹងបងប្អូនចង់បានកុំភ្លេចតាក់ទងមកកាន់សម្ភារៈជាងហើយតម្លៃវិញគឺត្រឹមតែ8ដុល្លារ5កាក់ទេហើយសេវាវិញគឺ1.25អញ្ចឹងកុំភ្លេចតាក់ទងមកកាន់សម្ភារៈជាងតាម Telegram មកខ្ញុំឆាតបានលឿនអរគុណ។